នេះ volume ជំពូកខ្ញុំជិះថ្មីមួយដងទៀតហើយចំណងការអានសិភើប្រវត្តិសាស្ត្រកម្ពុជាដោយ Michael Wigry ជាអតីតបពិភាកក្នុងបង្រៀននៅក្នុងសាកលវិទ្យាល័យគមិលវិជ្ជាសិល្បៈនៃមហាវិជ្ជារបរ ang គឺជាដោយសក់មួយដងការអានសិភើនេះគឺតាមរយៈមេរៀន1នីមួយលើកនេះយើងអាចមកដល់មេរៀនថ្មីដែលមានចំណងជើងថា សតវតី18តើវាមានទំនោរលក្ខណៈដូចបេចដូច្នេះសូមព្រះម្ចាស់ឲ្យខ្ញុំតាមដាននិងស្ដាប់ការអានរបស់ខ្ញុំបាទនៅសតវតី18ពងសាវរាពងសាវរានៅតែសម្បូររឹងអំពីចំនួននៅក្នុងព្រះរាជារាជយុវងហើយខ្ញុំចាំបាច់ព្យាយាមចាំព្រះនាមព្រះអង្គម្ចាស់ទាំងអស់នោះទេនៅឆ្នាំឡំបងនេះសតវតី18វៀតណាមបានកាន់កាប់ខេត្តច្រើននៅកម្ពុជាក្រៅប៉ុន្តែក្នុងអំឡុងសតវតី18 នុបមានការគៀកសង្រត់ខ្លាំងពីសម្ណាក់ថៃច្រើនជាងពីសម្ណាក់វៀតណាមនៅលើប្រទេសកម្ពុជាប្រធានឯករបស់កម្ពុជាជីច្រើនបានជឿច្រើនទើបប្រទេសថៃពេលដែលពលត្រុំក្បុសស្ថនៅក្នុងស្ថានភាពវឹកវរពេលលោកហៅតំណងកាត់ឡើងរូបវិញក្រុមមើលនៅក្នុងកម្ពុជាជាមួយចំនួនជាមួយនៅស្ដេចថៃឧទាហរណ៍មួយចំនួននេះហេតុការតែនៅក្នុងពងសវនាអំពីសត្ថទទី18មាននៅខាងក្រោមនេះមានរឿងមួយចំនួនអំពីចិនជិតលាវដែលបានមកតាមទីលំនៅនៅក្នុងប្រតិកម្មជាមុននោះ ពួកគេជិះជន់ភៀសខ្លួនពីសង្គ្រាមក្នុងប្រទេសលាវឬគឺជីជ្រើសសឹកសង្គ្រាមនៅក្នុងឆ្នាំ1704ពួកគេមួយចំនួនបានតាំងលំនៅនៅតាឡេប៉ាទីហើយនៅក្នុងឆ្នាំ1710ដល់16ពួកគេបានបះបោប្រឆាំងនឹងអំណាចកម្ពុជាក្នុងពេលជាមួយគ្នានោះមានការបះបោក្នុងខេត្តកំពង់ធំនៅអង្គរដោយពួកគួយនិងសំរាយការបះបោនេះមានការជួយជុំជួយពីសំណាក់ប្រអងម្ចាស់ប្រនាមអង្គអឹមក្នុងសំណាក់ពួកវៀតណាមងានផងដែរក្នុងឆ្នាំ1000 from 214មានប្រះអង្គម្ចាស់មួយអង្គប្រានាមធម្មរិទ្ធធម្មរិទ្ធជាបានទទួលការគមត្រលពីថៃឲ្យឡើងក្រុងឫតែមិនយូរប្រហែលប្រះអង្គបានភិបប្រកាសទៅកាន់អយុជ្យាព្រោះដោយសារមានការប្រឆាំងពីសំណាក់ប្រះអង្គម្ចាស់អឹមនៅក្នុងឆ្នាំ1717ឈ្មោះម៉ាកឬហាទៀនបាសិនបាសិនដូចជាចំណងរបស់ងាននៅមានការឈ្លានពានពីពីថៃម៉ាក់គូអ៊ូគឺនឹងត្រង់អង្គអឹមបានច្បាំងជាមួយងានប្រឆាំងថៃហើយកងតពជើងទឹកថៃបានដុតបំផាយហាទៀន នៅក្នុងឆ្នាំ1770អា30មានការបាត់អស់មួយទៀតរបស់ជំជិតលីវនៅបាភ្នំពួកគេបានសម្រាប់ជនជាតិវៀតណាមជាច្រើនដែលជាលទ្ធផលតបតងមកវិញវៀតណាមបានឈៀបកាន់កម្ពុជាខាងត្បូងក្នុងឆ្នាំ1731ក្នុងកំណងសគីលលោកកម្ពុជាបានបានបងខេត្តមេសោនឹងវិលឡុកទៅវៀតណាមក្នុងឆ្នាំ1738ប្របត្តិធំរាជជាបានជិងត្រឡប់ពីសៀមវិញនៅបានឡើងក្រុងរាជប្រាំងបានវិលលុកហាទៀនដែលការកាប់ដល់វៀតណាមហើយមួយឆ្នាំក្រោយមកសង្គ្រាមបានមិនចាប់ទៅវិញហើយគ្មាន ព្រះតារ។នៅក្នុងឆ្នាំ1749ប្របាឋមរាជបានបោះទីពងគត់ហើយប្រជារាជថ្មីមួយអង្គប្រណីមជិះជាថាបាឡើងក្រុងរីងត្រង់គឺជាស្រុករបស់វៀតណាមកាលពេលដែលត្រង់ឡើងក្រុងរីងមានសង្គ្រាមស៊ីវិលក្នុងស្គីមជាមួយវៀតណាមអស់ជាច្រើនឆ្នាំដែលប្របាឋមជិះឋានជាអ្នកចាប់ដំណីវាវិលលុកនោះປີឆ្នាំ1759ដល់ឆ្នាំ1773ថ្មីមួយអង្គប្រណីមឧតីបានក្រុងរីងអស់ជាពេលយ៉ាងយូរយូ ជួនតាមប្រវត្តិសាស្ត្រខ្លះថាជួនបានធ្វើគុតប្រអងចាស់ជាច្រើនដែលបានបាក់បោនៅបានប្រុងប្រៃពងរឿងអំណាចបិឈមរបស់រដ្ឋអឌ្ឍបុលថៃចាប់នឹងខាងឡើងជាពិសេសក្រោយឆ្នាំ1767នៅក្នុងឆ្នាំនោះការឈ្លានពានរបស់ភូមិមបានបំផ្លាញសន្តិភាពក្នុងចាស់របស់ថៃហើយមានស្ថាបថ្មីមើអង្គក្រៅខ្សែរាជរបស់មាននាមថាតាសិនប្រអងបានបង្រួមរួមថៃឡើងវិញមកតបពីការឈ្លានពានរបស់ភូមិមហើយបានតបបោកបានឈ្លានពានកម្ពុជាដោយស្ដេចថៃនៅរេសួរកាលពីមុនក្នុងឆ្នាំ1594ដែរ តាក់ស៊ីនបានរស់វិរៈគ្រប់មជ្ឈប់ហើយដើម្បីលុកកម្ពុជាឈូសទៅកាន់ឆ្នេរវៀតណាមខាងត្បូងក្នុងកំឡុងទុត្រាកំពុងផែពលិកចកម្មដានសមុទ្រតាក់ស៊ីនបានវិលប្រតិកម្មខ្មែរនៅបងក្នុងឆ្នាំ1769ហើយចង់បានគ្រប់ត្រួតប្រាក់ម្ចាស់កម្ពុជាមួយរូបគឺព្រះនាមអង្គននដែលគុំនៅក្នុងប្រទេសថៃពេលនោះគូសាម៉ាំងនៅហាទីបានគ្រប់ទួតស្អិតអ៊ុត័យនៅក្នុងឆ្នាំ1775មានការបះបោរប្រចាំងស្អិតកម្ពុជាតាំងពីអង្គគឺស្អិតអ៊ុត័យនិងគូប្រជែងត្រង់ព្រះនាមននហើយប្រាក់ ហើយត្រង់ប្រទេសបាត់ដារៀបតែឲ្យប្រងមកចាស់ណន সঙ্গত តែក្នុងពីរតែមួយនោះមានការផ្លាស់ប្តូរនយោបាយដោយបដិវត្តន៍មួយក្នុងប្រទេសវៀតណាមក្នុងឆ្នាំ1771បដិវត្តន៍មួយក្នុងប្រទេសវៀតណាមបានបំផ្លាញរាជព័ន្ធចាស់ចោលទាំងអស់បដិវត្តន៍នេះបានចាប់ផ្តើមពីភៀកគីខាងញៀងរបស់វៀតណាមដែលដឹកនាំដោយបងប្អូនបេអ្នកឈ្មោះតៃស៊ុននិងកំភុំខាងលិចពួកគេមានទីលំនៅតាមផ្លូវពាណិជ្ជកម្មចល័តកំពង់ផែគីញ៊ុននិងកាន់តុំក្នុងភូមិជិតតំបន់ភ្នំដែលមានជំនឿភៀកតិចផ្សេងផ្សេងនោះនៅ មានពួកវៀតណាមទេប្រព័ន្ធវិទូមួយជំនាន់បានបកស្រាយថាជាកណៈបោះរបស់កសិកថាទីថាជាការដំណើរនៃការរត់លោក្នុងវណ្ណៈសង្គមក៏ប៉ណ្ដីក្នុងស្រុកដែលបានចង់បានសេរីភាពឲ្យចង់បានច្រង់ទៀតសម្រាប់ពាណិជ្ជកម្មក្នុងការរួមរុំជាតិដើម្បីពរុទ្ធទីផ្សារឲ្យកាន់តែទុំទលីអីយ៉ាងណាមិនបងប្រុសច្បងក្នុងចំណោមបងប្អូន3នាក់នោះគឺជាឈ្មោះឈ្មោះនឹងជាហឹកញាក់ខេតពួកគេមានលំនៅជិតតំបន់ទំនាបកណ្ដាលអតីតជាងអ៊ីតជាកន្លែងនៃកសិករធ្វើទទួលរងនឹងការទៀតសក់ខ្លាំងយល់ណាស់ ឬដាំដំបងពួកគេមានការគមត្រូលពីសំណាក់ពួកកសិករនៅពេលនេះចកពួកតៃស៊ឺនដំងបានឈ្លានពានខេត្តក្លាវក្លាវព្រមតុលរបស់គេនៅពេលតែទ្រਿੰងធួនសកម្មភាពដើម្បីឈ្លីទាញបានជំផៅប្រយ័ត្នទីស្ថានការនេះតែស៊ឺបានចង់ចង់សកម្មភាពម្ដងអសនជាមួយពួកទ្រਿੰងដើម្បីហែកនេះហើយវេក្នុងតំបន់ភាពខាងជើងបានអោយទៅទ្រਿੰងនៅពេលដែលតៃស៊ឺនធួនអាចធួនដំណើរទៅកាន់ខានតំបងក្នុងកំឡុងឆ្នាំ1775សៃកុនត្រូវបានគេវិលដល់នាមយកបានហើយនៅក្នុងឆ្នាំ1776 រងគ្រោះច្បងបងអស់នោះបានប្រកាសខ្លួនជាអធិរាជនៅគីញឺននៅឆ្នាំបន្ទាប់មានដំណឹងផងគ្រូសាស្ត្រគៀនស្ទើតើទាំងអស់ចូលបានគេសំឡាប់ហើយនៅក្នុងឆ្នាំបន្ទាប់ទៀតតៃស៊ឺបានវិលទីជូនក្នុងអាណាចក្រកម្ពុជាយ៉ាងជ្រៅយោងតាមពងសារកម្ពុជាក្នុងឆ្នាំ1785តៃស៊ឺបានកាន់កាប់កម្ពុជាទាំងមូលលើកលែងតែធ្វើរៀបបាត់ដបងនឹងពូស័ក្តិប៉ុន្តែមានរយៈពេលខ្លីប៉ុណ្ណោះទីបំផុតពួកគេបានដកថយទៅខាងជើងវិញពេលគ្រូសាស្ត្រត្រែងចុកស້າງក្នុងទូសវត្តឆ្នាំ1780ហើយពួកគេបានបំផ្លាញ នឹងធ្វើកម្មង្រុំរួមរួមវៀតណាមនេះជាពេលដែលបងណវៀតណាមបានមានការរួបរួមចាប់តាំងពីទូសវត្តឆ្នាំ1950យ៉ាងណាក៏ដោយការរួបរួមរំបាតតែទូលបានយូរទេរហូតមកដល់ប្រុសប្រុសតនោះមានវិបិតនឹងគ្នាហើយពួកគេបានបាញ់ចៃទឹកដឹកគ្នាហើយមានការមកពេញចិត្តពីសំណាក់អ្នកគ្រប់គ្រងរបស់ពួកគេផងដែរព្រោះពួកគេពួកអាណូវត់តាមក្រមណធំពិតប្រាកដដែលប្រហែលជាចង់បានរបស់ពួកកសិករនោះគេគេក៏បានចាប់ដាក់បង្កាត់ឡើងវិញនៅរបស់ចាស់ដែលមានពីមុន គឺថាពួកគេគាត់តែបង្កើតសន្តិតជាមួយថ្មីមួយបំណងមានចំនួនជាមួយពលិកចកចិននៅថៃក៏អានផងដែរដែរនៅដើមដំបូងគ្រប់ត្រូលពួកតៃស៊ុនព្រោះតៃស៊ុនលេងទុកចត់លើវណ្ណៈពលិកចកនៅដល់សារពួកគេចង់គ្រប់បំរាត់ការគ្រប់គ្រងពលិកចកម្មដោយចិនពួកគេនៅមានកម្លាំងខ្លាំងក្រាន់គ្រប់គ្រាន់ទៅទទួលនឹងតបចិនជ្រៀងពីក្នុងឆ្នាំ1798ប៉ុន្តែអំឡែងប្រកបដោយប្រសិទ្ធភាពរបស់តៃស៊ុនត្រូវបានបញ្ចប់ជាមួយនឹងការធ្វើគុណរបស់អត្រីតៃស៊ុនក្នុងឆ្នាំ1792 ឬជីវិតអន្តរាគមន៍បានឡើងស្នងរိတ်បន្តតែស្អែកអង្គនេះត្រូវបានជន់ទទូលស្គាល់ក្នុងក្នុងពីឆ្នាំឬ3ឆ្នាំក្រោយមកគ្រូសានតៃស៊ុនត្រូវបានបំផាំងពីសំណាក់អ្នកដែលនៅរស់រៀនមានជីវិតនៃគ្រូសានមានដែលមានបរិង្គជួយគមត្រហើយនេះជាលោកនៅបងនៃអន្តរាគមន៍របស់បរិង្គក្នុងប្រទេសវៀតណាមมันຢູ່ប្រហែលស្ដេចអង្គនំក្នុងរាជក្នុងឆ្នាំ1775ត្រូវបានធ្វើគុតប្រអងមកចាក់ឧបទ័យហើយនឹងបានរដ្ឋមន្ត្រីម្នាក់គមត្រត្រង់ឧបទ័យ បន្ទាប់មកកូនប្រុសរបស់ម न्त्री នោះបានធ្វើគុតប្រអងណន់វិចកូនប្រុសព្រះម្នាក់របស់ខ្មាច់ម न्त्री ដែលមរណៈទៅហើយនោះមានឈ្មោះថាមូបើឡាវជាមនុស្សដែលមានអំណាចនៅក្នុងប្រទេសកម្ពុជាគាត់បានឲ្យបុត្រារបស់អស្អីឧតេប្រនាមអងអេងដែលមានប្រជជនទើបតែប្រះទើបតែ7ព្រះភាសាបណ្ណោះហើយឡើងក្នុងរាជជាតិស្ដេចថ្មីប៉ុន្តែมันនៅប្រហែលព្រះអងអេងត្រូវបានយកទៅបាំងកក់យ៉ាងណាវិញអំណាចពិតប្រកបកណ្ដៅឲ្យមូក្នុងរដ្ឋមន្ត្រីពីរអ្នកផ្សេងទៀតគឺសុខនិងប៉ែន ក្នុងហងនេះតាមពងសព្ទដាក់ខ្លះហៅស៊ូពងសព្ទដាក់ខ្លះអនុយេដ្ឋាពួកគេគឺជាបងប្អូនបង្កាត់នឹងគ្នានៅឯស្រុកសៀមវិញទៅចៅតាក់សៀមត្រឹមអាគាររំលំពីរីយប៉លាំងក្នុងឆ្នាំ1781ហៅទៅតបថៃបានចាក់ជិងព្រឹទ្ធិប្រទេសកម្ពុជាក្រោយឆ្នាំ1792មានការប្រយុទ្ធគ្នាក្នុងចំណោមមន្ត្រីធំធំទាំង3មូនិងស៊ូត្រង់អាគារសម្រាប់ប៉ែនតើស្រុកសៀមក្រោយមកប៉ែកក្នុងតបថៃបាននាំ តែអង្អែងជាមកកម្ពុជាវិញប្រអងអែងបានក្នុងរាជភិលូការប៉ុន្តែថៃបានឲ្យប៉ែនទូតត្រាខេបបានដំបងសៀមរាបមង្គល140ប៉ុនក្នុងកូរ៉ាតក្នុងភីអេសានទឹកដីថៃប្រជាជនរបស់គ្រីស្ទាន10,000នាក់ត្រូវបានកੈនបញ្ជូនទៅឲ្យជីកប្រែកនៅប្រទេសថៃបែនគ្រប់ក្រុមរបស់ដើមនោះជាភិលូការក្នុងនាមប្រអងអែងក៏ប៉ុន្តែគាត់បានប្រម៉ូទពុនពីខាតទៅនោះឲ្យក្រុងបាងកកទិយយរបស់ប៉ែនអានទ្រុតត្រាខេបកម្ពុជានេះរហូតដល់ឆ្នាំ1907ដូច្នេះដោយមានការវិលពីសំណាក់ថ មិនចុះសំរងរាជវង្សគីនាងនៃរាជចងថៃនិងព្រះម ંત્રી កម្ពុជាក៏បានតបីបាក់ជាខេត្តក្រុងកាដឹកនាំរបស់អេគ្រីរបស់ចៅវាយខេត្តគ្រូសារីចងវង្សអេនរុរីមានជីវិតភិកច្រាសសិននៅក្នុងក្រមឥតិពលរបស់ថៃក្នុងឆ្នាំ1796ព្រះអង្គអេមម៉ាន់សោឌីវងគុតមន្ត្រីម្នាក់ឈ្មោះពុកបានដឹកនាំកិច្ចការរដ្ឋាភិបាលនៅក្នុងដងរត់អស់ឆ្នាំ1806ដែលមិនអនុញ្ញាតមានការតែងតាំងមហាស័ក្តិថ្មីទេពុកក៏ដូចជានៅរុខខាត់នៅខេត្តបាត់ដំបងដែរគឺមានផកដីចម្ ច្បាំងប្រឆាំងនឹងការវាយលុករបស់ភូមាឆ្លើសកភូមាក្នុងសក្កាមលោកបានបញ្ជូនមកប៉ៃឡិនហើយបានទូកៅជាអ្នកជីកដបូងនៅទីនោះថំពេលនោះប្រហែលជាគ្នាដែរសមាជិកនេះគ្រូសាសងីម្នាក់ដែលនៅរឿងនេះមានជីវិតបានចាក់បដាមប្រឆាំងតែស៊ុនពួកងៀនបានធ្វើការគមត្រូលពីសំណាក់ស្អិតហៃរីមេទី1នឹងពេស្កៈជុនបរាំងមួយចំនួនព្រមទាំងសាហតិហិនមួយចំនួនផងហើយកងទ័ពក៏ត្រូវបានបញ្ជូនជួយងៀនដែរនៅទីបំផតប្រាក់របស់ម្ចាស់វៀតណាមប្រអងវៀណាមអង្គនោះបានត្រឹក ក៏បានកំចាត់តៃស៊ើនោះឡើងជាស្ដេចយ៉ាឡុងនៅក្នុងនៅវៀតណាមក្នុងឆ្នាំ1802នៅក្នុងឆ្នាំ1806ពកបានធ្វើទូមរណអភិបបត្រស្អែកអង្គអេងប្រលៀមអង្គចាស់បានឡើងក្រុងរីចរកដល់ឆ្នាំ1834ប្រអង្គចាន់បានអភិសេកនៅអភិសេករីចនៅបង្កក់តែមិនយូរប៉ុន្មានប្រអង្គប្រជាឆັງនឹងការគ្រប់គ្រងរបស់ថៃហើយក្នុងរជ្ជកាលប្រអង្គមានការស្នាសុំជំនួយពីវៀតណាមប្រជាឆັງថៃសាជុកថ្មីអង្គវត្ត ពីម៉ា inscription modern angkor នេះជាការប្រមូលផ្ដុំស្រាច្រឹកលើតសាក្នុងប្រាំងភាសាអង្គរវត្តរឿងចុងសតវតី16និងពាក់កណ្ដាលសតវតី18ស្រាច្រឹកចောင်းនោះបានចាស់ឡើងដោយមន្ត្រីហើយជូនការចាត់អស់រាជវង្សពេលតែពួកគាត់មកកាន់អង្គរដើម្បីប្រទ ophen ផ្សេងផ្សេងព្រោះពួកគេបានទទួលការដំណាងឋានៈឬបានលើកស្កលរៈផ្សេងផ្សេងក្នុងលោកមានស្រាច្រឹកសតវតី18ចំនួន3បរិន្នអព្ភរៈ3នាក់ជាមន្ត្រីថាខ្ពស់ដែលបានធ្វើបានដំណាងបុណ្យស័កមានស្រាច្រឹកមួយចាស់ដោយមន្ត្រីម្នាក់ដែលទទួលអព្ភរៈ ពីប្រទេសថៃវិញក្នុងឆ្នាំ1737ជាមួយប្រមាតធម្មរាជាសារាចរឹកសតវតី18ដែលបងគឺសារាចរឹកលេខ37ដែលបានចារឡើងក្នុងឆ្នាំ1700ដោយត្រីមីមៃដាសមបៃមន្ត្រីតេស្លាប់ក្នុងការងាររបស់គាត់គាត់បានឡើងឋានៈទូតនយោបាយកណ្ដាលនេះព្រះក្លៀងនឹងកោសាដែលជាទូតនយោបាយខាងរដ្ឋាគារទៅជាមន្ត្រីម្នាក់ក្នុងឆ្នាំមន្ត្រី5ឆ្នាំរបស់រដ្ឋាភិបាលបាម្ឈឹមដែលហៅថាករឡាហៅ ក្នុងពេលគាត់បានឡើងសាក់ម្ដងម្ដងគាត់បានមកអង្គរនៅបាទរៀបចំពិធីបួងគ្ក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  រួចទៅកាន់បន្ទាយលุงវែកចេញពីប្រទេសថៃពួកគេបានទៅច័ន្ទបរិយឥឡូវឈ្នះខាងតំបូងជាងខាងការប្រទេសថៃហើយមន្ត្រីទាំងនោះបានមកជួញចំពោះទៅមកលุงវែកដើម្បីជួយបត្រាពើរបស់ប្រាំហាសាប់ពេលនោះគេបានធ្វើទៅសម្រងសែនដើម្បីជួយឫជាពងនាស័នពងទឹកអស់របស់ព្រះរាជារឿងនេះអាចជួបប្រៀបធៀបជាមួយក្នុងពងសាវដាដើម្បីបញ្ជាក់ថាប្រតិការក្នុងរឿងនេះភាកចាងពុតនៅក្នុងពងសាវដាទៅបីមានរឿងคลាស់ខុសក៏ដោយសាលាជ្រឹកនៅបានរី បានចរិ êng អំពីសង្គ្រាមស៊ីវិលមួយរវាងរាជចង្វាក់សាននិងបងដែរហើយរឿងនោះក៏មានឃើញក្នុងកំពង់សាដែរដូចគ្នាសម្រាប់ចរកបានឲ្យក្រុមមងាយផ្លូវការរបស់ប្របាទថមរាជាចាស់ថាជាជាថាទិសរិទ្ធិរីមេថាបដិយហើយក្រុមមងាយនេះត្រកក៏ឃើញមានក្នុងកំពង់សាដែរមួយចំនួនផងដែរពាក់ព័ន្ធនឹងមុខតំណែងរបស់ ಮಂತ್ರಿ នឹង ಮಂತ್ರಿ នោះគាត់បានសរសេរថារាជជីមានបំណងតែងតាំងគាត់ជាអង្គញាទៅជូដែលមានទួនាទីដ៏មានអំណាចមួយក្នុងប្រទេសដើម្បីដឹកនាំនៅកំពង់ស្វាយប៉ុន្តែគាត់បដិសេធហើយបានស្នើសុំ ដឹកនាំនៅកន្លែងផ្សេងឈ្មោះថាពៀនមីសចំនួនវិញខ្ញុំបាក់ខ្ញុំមិនបានរកឃើញថាតើពៀនមីសនោះនៅកន្លែងណាទេក៏ប៉ុន្តែប្រកាសជឿទីកន្លែងមួយដែលសម្បូរទៅដោយភោគទ្រព្យសារាចរទី3គួរចាប់រំគឺអ៊ីម៉ាលិក37ចរៈចារឹកនៅក្នុងឆ្នាំ1701ដោយប្រំអ្នកឈ្មោះជីណនសារាចរនេះគួរចាប់រំព្រោះជិះស្នាប់ដែលអសោសាសមួយដែលក្នុងខ្លួនសត្វតែជាកំណាបហើយការតែងរបស់ជីណន គឺគួរចាប់រំដែរគាត់បានចាប់ផ្ដើមអភិបាលខេត្តតូចមួយនៅប្រិយកដីក្រុងសម្រាប់ទី5របស់ប្រមហរបស់ព្រះមេដាព្រះរាជាក្រៅមកគាត់បានត្រូវបានដំណាងជាយុស័កជាអ្នកដឹកនាំនៅតំបន់ភូមិដែលមានន័យថាគាត់គឺជាស្អាចត្រាញ់អោជូក្រៅមកទៀមគាត់បានលឹងយមរិទ្ធជារដ្ឋមន្ត្រីក្រសួងយុតិធម៌នៃរដ្ឋាភិបាលរដ្ឋាភិបាលម្ចំសម្រាប់ទី1នៅចុងវិញចប់ស្រឡាញ់ចុងនោះគាត់បានន័យថាចាវហ្វាគឺជាប្រធានរដ្ឋមន្ត្រីផងសម្រាប់ទី1ដើម្បីជាការអំឡងឋានៈបុណ្យស័ក មន្ត្រីទាំងនេះហាក់ដោយនិយាយក៏ដោយក៏ពួកគេប្រហែលចោះជាមានចប់ប្រឡងក្នុងច ம்பு រាជជពងក្នុងសាខាស៊ីវិលហើយមានលើកឡើងក្នុងពងសាវតាប្រព័ន្ធគ្រប់គ្រងរដ្ឋបាលបរតិកម្ពុជាតើមន្ត្រីឲ្យឲ្យបានបង្កឲ្យមានចំនួនបន្តអស់បន្លាយក្នុងចំណងរាជជពងសន្តិពងនៅមន្ត្រីកម្ពុជាដែលនាំឲ្យមានប្រទេសដែលនាំឲ្យប្រទេសឈានទៅដល់កាបាក់បៃទី1គឺគ្មានច្បាប់ស្នងរី ព្រះអង្គម្ចាស់ជាចានអងពួកគេមានសិទ្ធិប្រហារប្រហែលគ្នាដើម្បីឡើងគ្រងរាជព្រះអង្គម្ចាស់ខ្លះមានស្រុកមានមន្ត្រីនិងប្រជាជនក្រោមការគ្រប់គ្រងរបស់ទ្រង់ផ្ទាល់ហើយព្រះអង្គម្ចាស់ទាំងនោះព្យាយាមប្រងបច្ច័យដើម្បីពង្រឹងអំណាចអន្រត់សម្បត្តិរៀងៗខ្លួនគូសារឫជពងបែងចែកចេញជា4ប្រែកហៅថាសម្រាប់នឹងលេខឯតោត្រៃចត្វាមានន័យថាលេខ1លេខ2លេខ3និងលេខ4សម្រាប់ឯជាប្រភេទរបស់ស្ដាច់សម្រាប់តូគឺជារបស់អุปហយរាជសម្រាប់ត្រៃគឺជារបស់អุปរាជនិងសម្រាប់ចត្វា របស់មេតាស្ដាច់ប្រសិនបើប្រះនាងនឹងមានប្រជាជនសម្រាប់នេះមួយមួយនេះមានគ ਮੰ ត្រីជាចៅអ្នកពួក ਮੰ ត្រីទាំងនោះប្រះហៅពួកមានតួនាទីច្បាស់លាស់ទេនៅក្នុងតម្លៃពួកហៅពួកគេជាអ្នកគ្រប់ត្រមឲ្យជាតាមនយោបាយនេះមកសមាជិកគូសាមព្រីចង្វ ung ផ្សេងផ្សេងគ្នាសម្រាប់ទាំង4នោះមាន ਮੰ ត្រីនិងស្ថាប័នដែលមានក្រុមងារដូចនេះហើយលក្ខណៈខុសគ្នាចំពោះភារកិច្ចរបស់ ਮੰ ត្រីនោះគឺមិនងច្បាស់លាស់ទេប្រព័ន្ធនេះប្រហែលមានចំណុចណាទៅហៅនៅក្នុងមេរៀនមុនអំពីអង្គការដែលខ្ញុំបានបង្ហាញពីប្រព័ន្ធនៃការគ្រប់គ្រងតើបានដែរ រាជចេនត្រវរ្ម័នដែលមានការបែងចែកជា4ឋានថាអេតតោត្រ័យចត្វារិយហើយតារិយសាឡាជើងផ្សេងទៀតបើយើងនឹងតាមមន្ត្រីជាចាងក្រុមត្រូវបានបែងចែកជា4ឋានដូចគ្នាប៉ុន្តែយើងពុំនឹងអំពីការខុសផៃគ្នារីឯលំដំនាយមន្ត្រីទាំង4ឋាននោះទេហើយក៏មិនដឹងពីអត្ថន័យនៃការបែងចែកលំដំនាយទាំង4នោះដែរប្រហែលជាមានន័យថារដ្ឋាភិបាលអង្គការទាំងមូលបានបែងចែកជា4ស្ថាប័នធំៗដែលមានការងារដូចជារដ្ឋនាគារតឡាការរាជវាំងល ជាកាពើប៉ុន្តែមិនមែនប្រកបណាស់ទេថាការបែងចែកសម្រាប់នៅក្នុងសតវតី17ដល់19វាវត្តចេញពីប្រព័ន្ធរដ្ឋាភិបាលអង់គ្លេសចាស់ប៉ុន្តែវាចំណុចមួយដែលយើងគួរលើកយកមកពិភាក្សាខាងក្រុមនេះជាឧទាហរណ៍នេះបញ្ជីដែលខ្ញុំបានបដោជូនរួចហើយការបោះឆ្នោតគឺនៅក្នុងឆ្នាំសករាជអឺនៅក្នុងនេះខ្ញុំធ rob អាម្ដងហើយអញ្ចឹងខ្ញុំសូមរំលងចោល រជ្ជណដំណាលនៃចៃឈិនជួនផាត់នេះនេះមិនស្រេចជាចောင်းដែលមានក្រុមរងងាយដូចគ្នាទៅក្នុងស្រុកដដៃប្រហែលសម្រាប់តែគេប្រាត្រក្នុងសតវតី18-19បានវិវត្តចេញពីប្រព័ន្ធរដ្ឋរបស់ត្បាល់ចាស់ពីសម័យអង្គអោដែលគេពិបាលដឹងឲ្យប្រកបកថាព្រោះពង្សសក្តាសម័យកណ្ដាលអង្គអោគ្មានព័ត៌មានលម្អិតអំពីកិច្ចការរឿងចាំរដ្ឋរបស់បែបនេះរហូតដល់រីប្របាត់សុរយោព្រោះពេលពង្សសក្តាបាននិយាយថាព្រះអង្គទទួលបានស្គាល់បានទទួលបានស្គាល់ប្រព័ន្ធគ្រប់គ្រងបែបបុរាណមួយដែលរួមបញ្ចូលសម្រាប់ទាំងបួននេះផង សម្រាប់1 1បានគ្រប់ក្រុងខេត្តមួយចំនួនផ្ដោតរបស់គេក្នុងចំណងខេត្ត57របស់គេស្គាល់នៅសតវតី19ក្នុងខេត្តជឿ40ក្រោមការគ្រប់គ្រងរបស់ប្រាក់មហាក្សត្រខេត្ត7ជារបស់អុផាយរេជខេត្ត5ជារបស់អុប្រាយនិងខេត្ត3ជារបស់មេដារបស់ប្រាក់ហាក្សត្រប្រសិនបើគ្មានអុផាយរេជឬប្រសិនបើគ្មានមេដារបស់នោះព្រះនារបស់សោយទីមុនកុតខេត្តទាំងអស់នោះត្រូវបានកុលឲ្យប្រាក់មហាក្សត្រ អ្នកក្រៅតំណែងសម្រាប់របស់រាជជំនុំទាំង4នោះខេត្ត1 1មានអភិបាលខេត្តមេអ្នកអភិបាលខេត្ត5គេហៅថាស្ដេចត្រាច់ពួកគេនឹងនំរំបានមួយធំហៅថាដីដែលដី1 1មានខេត្តចំណុចមួយចំនួនអ្នកគ្រប់ក្នុងដីទាំងនោះមានដូចជាកំពង់ស្វាយអភិបាលដីអភិបាលដីដាច់ជោអុកញ៉ាដីជោត្រាំងអភិបាលដីខអុកញ៉ាពីស្នុលោកត្បូងឃុំអភិបាលដោយអុកញ៉ាអោជូនបាទខ្ញុំអភិបាលដោយធំ អង្គញាធម្មដិជក្នុងពូស័តអភិបាលដោយអង្គញាស៊ូគីលូអញ្ចឹងណាមែនតាមរយៈអត្ថបទលោកមព័ភឿនទំព័រ139បានឲ្យយើងយល់ថាការបែកចាច់នោះពុំតមានលក្ខឡើងនៅឡាយទីដើមសតវត្សរ៍ទី17ប្រវត្តិវិទូកម្ពុជាលោកស្រីត្រឹងលោកត្រឹងមីបានយល់ថាពាក្យត្រាញ់កើតចេញមកពាក្យខ្មែរចាស់គឺមករតនា នៅសັດតវទី17 18រដ្ឋាភិបាលមជ្ឈមនេះសម្រាប់ឯករបស់ព្រះមហាខស័តមានម न्त्री 4ឬក៏5នាក់ក្នុងរដ្ឋាភិបាលមជ្ឈមដែលមានស្រាប់អំណាចគ្រប់ក្នុងលេខខ័ណ្ឌមួយចំនួនពួកគេមានចៅហ្វាយគឺជាប្រធានម न्त्री 2ជូករីកគឺជាម न्त्री យុតិធធ3វៀងគឺជារដ្ឋមន្ត្រីរាជវៀង4ចក្រីគឺជារដ្ឋមន្ត្រីកងទ័ព5ករឡាហោមគឺគឺជារដ្ឋមន្ត្រីខាងកងទ័ពជើងទត ខេតធំធំ5មកគេហៅថាដីសិទ្ធិក្នុងការគ្រប់គ្រងរបស់មន្ត្រីមេអ្នកក្នុងចំណងពួកគេទាំងនោះហើយមានខេតតូចតូចដែលស្ថិតក្នុងស្រុកស្រាញ់នេះដីទាំងនោះដីរបស់ធំទាំង5នោះដែរសម្រាប់4ទៀតគឺជារដ្ឋមន្ត្រី5អ្នកដែរដោយទៅនឹងមន្ត្រីធំធំទាំង5អង្គព្រៃជាពួកគេបានគ្រប់គ្រងខេតមួយចំនួនដែរដូច្នេះប្រព័ន្ធគ្រប់គ្រងរបស់កម្ពុជាខ្ញុំឃើញមានលក្ខណៈឌុបរួមទេហើយគឺខេតដែលសិទ្ធិក្នុងការគ្រប់គ្រងរបស់ប្រមាណស័ក្តិដែលដឹកនាំដោយមន្ត្រីមេអ្នកស្រាញ់មេអ្នកផងដែរដោយសារខេតមួយចំនួនមានមានភូម ជាអ្វីខេតនគររដ្ឋមន្ត្រីខេតខ្លះនោះមានទ្រកសម្រាប់អំណាចចារជាងខេតឯកសារមួយចំណុចទៀតហើយមន្ត្រីនីមួយមួយខំប្រឹងធួរដើម្បីឲ្យមានទ្រមមានអំណាចកាន់តែច្រើនការព្រឹកវិจัยនេះបានមកកក់ឲ្យមានចំនួនអូសអនឡាញហើយក៏មានការស្នើសុំឲ្យទៅប្រទេសថៃនិងវៀតណាមជួយខ្លួនយើងគូក៏បីក៏សំគាល់ថាពេលមូននឹងបងប្រុសរបស់គាត់ធ្វើគុត់ស្ដេចអង្គននពួកគេយ៉ាងបីបានលះកាន់អំណាចយ៉ាងខ្ពស់ក្នុងខេតសំខាន់សំខាន់ក្នុងជួររដ្ឋធម្មបាមិច្ឆំនៅពេលដែលប្របាត់សូលយ៉ោះពណ៌បង្កើតរដ្ឋ នឹង២ក្រោយពីរដ្ឋាភិបាលចាស់ត្រូវបានប្រឆាំងដោយពួកថៃឈ្នះពៀនទៅលើប្រាក់ម្ចាស់មានតា២៣អង្គប៉ុណ្ណោះហើយប្រជាងារងៀងដាក់ច ਵਾਈ ខាត់ឲ្យសិតនៅកណ្ដាលការគ្រប់គ្រងរបស់ខ្មេចឹមប៉ុន្តែនៅអំឡុងទូសំដុំសត្តបតី17 18នៅក្នុងពេលដែរមានការពុះរីកខ្លួនរបស់រាជវងប្រាក់អង្គម្ចាស់ច្រើនលឹះលុបហើយតាមករណីភាពរបស់វណ្ណៈច ਵਾਈ ខាត់នៅមន្ត្រីក៏ត្រូវបានបែងចែកមានបញ្ហាផ្សេងទៀត Amendment មានដែរនៅក្នុងប្រទេសកម្ពុជាទេតែក៏មានការនៅប្រទេសថៃដែរ នោះគឺការខ្មានស្បັບស្នងរិទ្ធបលាំងនៅពេលដែលប្រជាសៅទីមុនគត់នៅក្នុងប្រទេសអឺរ៉ុបភ្នាក់ងារចាររបស់ត្រាច្បងរបស់ស្ដាច់ដែលសគុតទៅនោះគឺជាអ្នកស្នងរិទ្ធពីត្រង់ប៉ុន្តែនៅក្នុងប្រទេសកម្ពុជាជាទូតទៅប្រអងម្ចាស់មានចារអង្គហើយក្រុមអង្គមានសភាពបែបនេះនឹងឡើងក្រុងរីកឲ្យពួកត្រង់ទាំងនោះបានច្បងដោដល់រីកនេះដែលសារាចរស្ពាន់មីះរត់មានលក្ខណៈសំញាំនៅជុំរបស់ម្ចាស់ប្រអងម្ចាស់នៅមន្ត្រីនេះហើយដែលបង្កឲ្យគ្មានស្ថេរភាពនិងមានសង្គ្រាមស៊ីវិល ជាប់មិនចេះដាច់នីសតវតីទី17ដល់18បាទអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំសូមអានបេចក្ត្រត្រឹមនេះរងចាំជ úp គ្នានៅពេលក្រោយជាមួយនឹងមេរៀនបន្តតាក់ទងជាមួយនឹងដំណសតវតីទី19បាទសូមអរគុណសូមជម្រាបលា